នៅក្នុងរដូវរងានៃឆ្នាំ2012នៃគ្រិស្តសករាជបរិបទដែលមានអំណាចបំផុតនៅប្រទេសចិនគឺឆាវឆាវបានធ្វើដំណើរត្រឡប់មកកាន់រាជធានីវិញគាត់ទើបតែបានកម្ចាត់ក្រុមប្រឆាំងចុងក្រោយនៅភាគខាងជើងទឹកដីកំពុងបង្ហូរឈាមប៉ុន្តែការបង្រួបបង្រួមប្រទេសគឺនៅគៀកបង្កោយជំនួសឲ្យការអបអរសាទរឆាវឆាវបែរជាសម្លឹងមើលប្រអប់ឈើតូចមួយទៅលើតុរបស់គាត់នៅខាងក្នុងនោះមានសម្បត្តិមួយច្បាប់ហើយក៏ជាសម្បត្តិចុងក្រោយបង្អស់ដែរបរិបទដែលបានសរសេរសម្បត្តិនោះគឺស៊ីនអ៊ីអស់រយៈពេល20ឆ្នាំមកហើយស៊ីនអ៊ីគឺជាអ្នកយុទ្ធសាស្ត្រដ៏ឆ្នើមបំផុតរបស់ឆាវឆាវមានស៊ីនអ៊ីប្រៀបដូចជាលាវប៉ាងមានចាំងលៀងនៅក្នុងសម្បត្តិនោះស៊ីនអ៊ីបានបដិសេធសំណើចុងក្រោយមួយហើយដោយសារតែការបដិសេធនោះគាត់នឹងត្រូវបាត់បង់ជីវិតក្នុងរយៈពេលប្រមាណសប្តាហ៍ក្រោយមកតើវាជាការធ្វើអត្តឃាតឬជាការធ្វើឃាតឬវាជាទង្វើចុងក្រោយរបស់បរិសម្នាក់ដែលជាប់គាំងរវាងការរក្សាសន្យាចំពោះរាជវង្សដែលកំពុងដួលរលំនិងភក្តីភាពចំពោះមេទ័ពដ៏អស្ចារ្យបំផុតក្នុងសម័យកាលនោះនេះគឺជារឿងរ៉ាវរបស់ស៊ីនអ៊ីបរិបទដែលបានជួយឆាវឆាវដណ្ដើមយកទឹកដីចិនប៉ុន្តែបែរជាត្រូវស្លាប់ក្នុងការព្យាយាមរារាំងឆាវឆាវមិនឲ្យក្រោកអំណាចផ្ដាច់ការទៅវិញដើម្បីយល់ពីវិបត្តិផ្លូវចិត្តរបស់ស៊ីនអ៊ីយើងត្រូវក្រឡេកទៅមើលសម័យកាលនៃការចាប់កំណើតរបស់គាត់រាជវង្សហានដែលជាអាណាចក្រដែលផ្ដល់អត្តសញ្ញាណដល់ប្រទេសចិនកំពុងតែឈានទៅរកក្តីវិនាសអស់រយៈពេលរាប់សតវត្សមកហើយហានគឺជារាជវង្សដ៏ធំមហាសាលបំផុតប៉ុន្តែនៅចុងទសវត្សរ៍ឆ្នាំ100នៃគ្រិស្តសករាជរាជវង្សហានបានរលួយពីខាងក្នុងមកពួកអាមាត្យពុករលួយបានគ្រប់គ្រងលើបណ្ដាអធិរាជកូនក្មេងគ្រួទុរភិក្សបានវាយលុកពាសពេញតាមស្រុកភូមិជនបទហើយនៅឆ្នាំ184នៃគ្រិស្តសករាជការបះបោរពួកឈ្នួតលឿងបានបំផ្លាញជំនឿដែលថារាជវង្សហានមិនអាចរង្គោះរង្គើបានរាជការហានមិនអាចដោះស្រាយវិបត្តិបានដោយខ្លួនឯងឡើយពួកគេបានធ្វើការសម្រេចចិត្តដ៏មហន្តរាយមួយដែលបានអនុញ្ញាតឲ្យមេទ័ពតាមតំបន់ឬហៅថាស្ដេចត្រាញ់បង្កើតកងទ័ពតខ្លួននេះគឺជាចំណុចចាប់ផ្ដើមនៃទីបញ្ចប់រាជការកណ្ដាលខ្លាចជាគ្រោងឆ្អឹងអំណាចពិតប្រាកដបានធ្លាក់ទៅលើដៃបរិសុទ្ធដែលមានដាវនិងមហិច្ឆតានៅក្នុងភាពវឹកវរនេះយុវជនម្នាក់មកពីត្រកូលស៊ីនបានឈានជើងចូលមកត្រកូលស៊ីននៅតំបន់អ៊ីងឈွန်គឺជាត្រកូលអភិជនដ៏ល្បីល្បាញមួយនៃរាជវង្សហានពួកគេគឺជាអ្នកប្រាជ្ញជាអ្នកនិយមខុងជឺចំពោះពួកគេរាជវង្សហានមិនមែនគ្រាន់តែជារាជការប៉ុណ្ណោះទេប៉ុន្តែវាគឺជាច្បាប់ទម្លាប់របស់នគរស៊ីនអ៊ីគឺជាមនុស្សពូកែអស្ចារ្យមនុស្សម្នាបានហៅគាត់ថាជាទេពកោសល្យដែលមានប្រាជ្ញាដូចស្ដេចប៉ុន្តែនៅពេលដែលពួកមេទ័ពចាប់ផ្ដើមបែងចែកទឹកដីគ្នារាជធានីបានធ្លាក់ក្នុងភាពភ័យខ្លាចជនបដិការតុងជួរបានដុតបំផ្លាញទីក្រុងលោកយ៉ាងស៊ីនអ៊ីក៏ដូចជាអ្នកប្រាជ្ញដទៃទៀតដែរគឺបាននាំគ្នារត់គេចខ្លួនគាត់បានសម្លឹងមើលទៅជើងមេឃគាត់ឃើញមេទ័ពរាប់សិបនាក់កំពុងដណ្ដើមទឹកដីគ្នាប៉ុន្តែមានតែម្នាក់គត់ដែលគាត់ជឿថាមានចក្ខុវិស័យក្នុងការស្ដារសណ្ដាប់ធ្នាប់ឡើងវិញបរិសម្នាក់នោះមិនមែនជាអធិរាជទេប៉ុន្តែជាមន្ត្រីតូចតាចម្នាក់មកពីស្រុកឈៀវដែលមានឈ្មោះថាឆាវឆាវនៅពេលដែលស៊ីនអ៊ីចូលរួមជាមួយឆាវឆាវក្នុងឆ្នាំ191នៃគ្រិស្តសករាជឆាវឆាវគ្រាន់តែជាតួអង្គតូចតាចប៉ុណ្ណោះគាត់មានមហិច្ឆតាប៉ុន្តែគាត់ខ្វះផែនការមេស៊ីនអ៊ីគឺជាអ្នកផ្ដល់ផែនការមេនោះដល់គាត់ស៊ីនអ៊ីបានប្រាប់ឆាវឆាវថាកុំគ្រាន់តែប្រយុទ្ធដើម្បីដណ្ដើមទឹកដីត្រូវប្រយុទ្ធដើម្បីភាពស្របច្បាប់ត្រូវរក្សាព្រះចៅអធិរាជឲ្យនៅក្បែរខ្លួនលោកមិនចាំបាច់ត្រួតត្រារាជវង្សហានទេប៉ុន្តែលោកត្រូវតែស្ដារវាឡើងវិញក្នុងឆ្នាំ196នៃគ្រិស្តសករាជស៊ីនអ៊ីបានបញ្ចុះបញ្ចូលឆាវឆាវឲ្យយកអធិរាជសៀនមកនៅក្រោមការការពាររបស់ខ្លួននេះគឺជាយុទ្ធសាស្ត្រដ៏អស្ចារ្យឆាវឆាវបានក្លាយជាមន្ត្រីក្តោបអំណាចស្របច្បាប់នៃរាជវង្សហាននរណាក៏ដោយដែលប្រយុទ្ធប្រឆាំងនឹងឆាវឆាវគឺជាជនក្បត់ប្រឆាំងនឹងព្រះចៅអធិរាជប៉ុន្តែស៊ីនអ៊ីមិនមែនគ្រាន់តែជាអ្នកប្រាជ្ញនយោបាយប៉ុណ្ណោះទេគាត់ប្រៀបដូចជាក្បាលម៉ាស៊ីនផ្នែកធនធានមនុស្សនៃរបបនគរឆាវវៃផងដែរគាត់ជាអ្នកជ្រើសរើសអ្នកដែលមានសមត្ថភាពគាត់បានណែនាំគូជាដែលជាអ្នកយុទ្ធសាស្ត្រដ៏ឆ្នើមគាត់បានណែនាំស៊ីនយ៉ូដែលជាក្មួយប្រុសរបស់គាត់ថែមទាំងបានណែនាំស៊ឺម៉ាអ៊ីដែលជាបរិសុទ្ធខ្លាំងដែលក្រោយមកក៏ជាអ្នកបំផ្លាញត្រកូលឆាវដែលស៊ីនអ៊ីបានជួយកសាងឡើងនៅក្នុងសមរភូមិស៊ីនអ៊ីគឺជាបង្គោលដ៏រឹងមាំក្នុងឆ្នាំ200នៃគ្រិស្តសករាជឆាវឆាវបានប្រឈមមុខនឹងការគំរាមកំហែងដ៏ធំបំផុតយួនសាវដែលជាមហាយៈនៅភាគខាងជើងក្នុងសមរភូមិគួនទូកងទ័ពឆាវឆាវចាញ់ប្រៀប1ទល់នឹង10ស្បៀងអាហារបានអស់ធ្វើឲ្យឆាវឆាវចង់ដកថយស៊ីនអ៊ីបានផ្ញើសម្បត្តិមួយច្បាប់គាត់មិនមែនសុំទេប៉ុន្តែគាត់បញ្ជាថាស្បៀងរបស់លោកគឺតិចតួចមែនប៉ុន្តែភាពប្រអើតក្រទមរបស់យួនសាវគឺខ្ពស់ណាស់
យន្តសាវនឹងធ្វើខុសមិនខានត្រូវទប់ទល់ឲ្យជាប់ឆាយឆាយបានទប់ទល់ជាប់ភាពក្រអឹតក្រទមរបស់យន្តសាវពិតជានាំឲ្យមានកំហុសមែនគឺការដុតបំផ្លាញស្បៀងអាហារនៅអ៊ូឆាវយន្តសាវត្រូវបានកម្ចាត់ឆាយឆាយខ្លាចជាម្ចាស់ទឹកដីភាគខាងជើងចិនទាំងមូលនៅខណៈនោះឆាយឆាយបានសម្លឹងមើលស៊ីនអ៊ីហើយនិយាយថាលោកគឺជាចាងលៀងរបស់ខ្ញុំវាគឺជាការសរសើរខ្ពស់បំផុតចាងលៀងបានជួយបង្កើតរាជវង្សហានឆាយឆាយកំពុងចង់និយាយថាយើងនឹងរួមគ្នាបង្កើតរាជវង្សបន្ទាប់ប៉ុន្តែនេះគឺជាកន្លែងដែលរឿងរ៉ាវត្រូវបានបំបែកឆាយឆាយបានចាត់ទុកខ្លួនឯងថាជាស្ថាបនិកនៃរាជវង្សថ្មីប្រហែលជារាជវង្សវ័យចំណែកស៊ីនអ៊ីបានចាត់ទុកខ្លួនឯងថាជាអ្នកស្ដាររាជវង្សចាស់ឡើងវិញគឺរាជវង្សហានអស់រយៈពេល2ទសវត្សរ៍គោលដៅទាំងពីរនេះបានត្រួតស៊ីគ្នាការកម្ចាត់មេទ័ពដតីបានជួយដល់រាជវង្សហានប៉ុន្តែនៅឆ្នាំ212នៃគ្រិស្តសករាជគ្មានមេទ័ពណាដែលត្រូវកម្ចាត់ទៀតទេនៅសល់តែឧបសគ្គមួយគត់គឺព្រះចៅអធិរាជផ្ទាល់ឆាយឆាយគឺជាស្ដេចនៃនគរវ័យរួចទៅហើយគាត់មានងារជាព្រះអង្គប៉ុន្តែនៅក្នុងប្រព័ន្ធរបស់ហានងារព្រះអង្គគឺជាអ្នកបម្រើរបស់អធិរាជឆាយឆាយចង់បានលើសពីនេះគាត់ចង់បានងារជាព្រះអង្គនគរវ័យជាមួយនឹងគ្រឿងអសរិយយសទាំង9ដែលជារាជានុសិទ្ធដែលតាមប្រវត្តិសាស្ត្រត្រូវបានផ្ដល់ឲ្យតែបរិសដែលរៀបនឹងផ្ដួលរំលំរាជវង្សប៉ុណ្ណោះឆាយឆាយបានសុំឲ្យទីប្រឹក្សារបស់គាត់សរសេរសំណើថ្វាយអធិរាជដើម្បីសុំរាជានុសិទ្ធទាំងនេះវាគ្រាន់តែជាការសម្ដែងប៉ុណ្ណោះមនុស្សគ្រប់គ្នានៅក្នុងជំរំរបស់ឆាយឆាយដឹងច្បាស់ថាពួកគេនឹងយល់ព្រមគ្រប់យ៉ាងលើកលែងតែស៊ីនអ៊ីម្នាក់គត់នៅពេលដែលរឿងនេះត្រូវបានលើកមកសួរគាត់ស៊ីនអ៊ីមិនត្រឹមតែនិយាយថាទេប៉ុន្តែគាត់បានរៀបរៀងពិធីស្នើសុំរាជានុសិទ្ធនេះទៅទៀតនៅចំពោះមុខមន្ត្រីដទៃទៀតគាត់បាននិយាយពាក្យដែលបានកំណត់ជោគវាសនារបស់គាត់បាននិយាយថាលោកម្ចាស់លោកបានចាប់ផ្ដើមនៃការរក្សាភក្តីភាពនិងការគោរពប្រតិបត្តិលោកមិនត្រូវធ្វើបែបនេះឡើយស៊ីនអ៊ីកំពុងប្រាប់មេទ័ពដែលមានអំណាចបំផុតនៅចិនថាគាត់កំពុងបាត់បង់គុណធម៌គាត់កំពុងប្រាប់ឆាវថាបើគាត់យកងារទាំងនោះគាត់នឹងលែងជាអ្នកស្ដាររាជវង្សហានទៀតហើយតែគាត់គឺជាអ្នកដណ្ដើមរាជទៅវិញឆាយមិនបានខឹងសម្បាទេគាត់បែរជាមានចិត្តត្រជាក់ធម្មតាទៅវិញឆាយបានដឹងថាស៊ីនអ៊ីជាបរិសដែលបានកសាងអាណាចក្ររបស់គាត់និងមិនទទួលយកជំហានចុងក្រោយនេះឡើយប្រសិនបើស៊ីនអ៊ីប្រឆាំងនឹងគាត់ជាសាធារណៈវានឹងធ្វើឲ្យបកពួករបស់គាត់បែកបាក់ពួកអ្នកប្រាជ្ញនឹងចូលខាងស៊ីនអ៊ីដូច្នេះឆាយបានធ្វើអ្វីមួយដែលទន់ភ្លន់តែសាហាវយងខ្នងឆ្នាំដដែលនោះឆាយបានចេញទៅធ្វើយុទ្ធនាការយោធាប្រឆាំងនឹងស៊ុនឈួននៅភាគខាងត្បូងជាធម្មតាស៊ុនអ៊ីតែងតែស្នាក់នៅរាជធានីដើម្បីគ្រប់គ្រងរាជការប៉ុន្តែលើកនេះឆាយបានបញ្ជាឲ្យស៊ុនអ៊ីទៅតាមកងទ័ពនៅសមរភូមិជួរមុខអ្នកប្រវត្តិសាស្ត្រហៅរឿងនេះថាជាការបង្ហាញអំណាចដោយការដកស៊ុនអ៊ីចេញពីរាជធានីឆាយកំពុងធ្វើឲ្យគាត់នៅដាច់ដោយឡែកស៊ុនអ៊ីគ្មានបកពួកគ្មានកងទ័ពគ្មានអំណាចគាត់គ្រាន់តែជាអ្នកប្រាជ្ញម្នាក់ដែលហុំគាត់ដោយទាហានដែលស្មោះត្រង់នឹងឆាយខណៈពេលកំពុងធ្វើយុទ្ធនាការនៅក្រុងសូឈុនក្នុងកំណត់ត្រាផ្លូវការបាននិយាយថាស៊ុនអ៊ីបានធ្លាក់ខ្លួនឈឺប៉ុន្តែអ្វីដែលបានកើតឡើងបន្ទាប់គឺជាខណៈពេលដ៏ល្បីល្បាញនិងសោកសៅបំផុតនៅក្នុងប្រវត្តិសាស្ត្រចិនឆាយបានផ្ញើកាដូមួយទៅឲ្យស៊ុនអ៊ីវាគឺជាប្រអប់ដាក់អាហារមួយប៉ុន្តែនៅពេលដែលស៊ុនអ៊ីបើកប្រអប់នោះវាជាប្រអប់ទទេស្អាតនៅក្នុងភាសានាសម័យនោះសារនេះច្បាស់ណាស់ឆាយកំពុងនិយាយថាគ្មានអាហារសម្រាប់អ្នកទើបទេក្នុងលោកនេះគ្មានកន្លែងសម្រាប់អ្នកនៅក្នុងទឹកដីថ្មីរបស់ខ្ញុំឡើយស៊ុនអ៊ីបានយល់គាត់បានបម្រើឆាយអស់រយៈពេល2ទសវត្សរ៍គាត់បានផ្ដល់យុទ្ធសាស្ត្រភាពស្របច្បាប់និងភក្តីភាពប៉ុន្តែគាត់មិនអាចផ្ដល់អ្វីមួយយ៉ាងដែលឆាយចង់បានបំផុតនៅពេលនោះបានឡើយនោះគឺការអនុញ្ញាតឲ្យឆាយបញ្ចប់រាជវង្សហានស៊ុនអ៊ីបានបញ្ចប់ជីវិតខ្លួនឯងក្នុងរដូវរងាឆ្នាំ212នៃគ្រិស្តសករាជគាត់មានអាយុ50ឆ្នាំប្រវត្តិសាស្ត្រផ្លូវការកំណត់ត្រានគរ3បានសរសេរយ៉ាងសម្រិតសម្រាំងថាគាត់បានស្លាប់ដោយសារក្តីបារម្ភនិងទុក្ខព្រួយប៉ុន្តែអត្ថន័យពិតប្រាកដគឺច្បាស់ណាស់ស៊ុនអ៊ីបានជ្រើសរើសសេចក្តីស្លាប់ជាងការក្បត់រាជវង្សហានបន្ទាប់ពីមរណភាពរបស់ស៊ុនអ៊ីឆាយមិនដែលបញ្ចេញឈ្មោះរបស់គាត់ជាសាធារណៈម្ដងទៀតឡើយប៉ុន្តែវិញ្ញាណរបស់ស៊ុនអ៊ីនៅតែតាមលងបន្លាចគាត់ក្រោយមកឆាយពិតជាបានយកងារជាព្រះអង្គនិងស្ដេចនៃនគរវ័យបានពិតមែនដែលជាអ្វីដែលស៊ុនអ៊ីបានសុខចិត្តស្លាប់ដើម្បីប្រឆាំងប៉ុន្តែឆាយមិនដែលឈានជើងដល់ជំហានចុងក្រោយដើម្បីក្លាយជាអធិរាជឡើយអ្នកប្រវត្តិសាស្ត្រខ្លះយល់ថាការដែលឆាយបដិសេធមិនឡើងគ្រងរាជជាអធិរាជគឺដោយសារតែស្រមោលរបស់ស៊ុនអ៊ីឆាយដឹងថាប្រសិនបើគាត់ឡើងសោយរាជប្រវត្តិសាស្ត្រនឹងចងចាំគាត់ថាជាអ្នកដណ្ដើមរាជ
ដែលបានសម្លាប់បរិសដែលស្មោះត្រង់ពិតប្រាកដម្នាក់នៅក្នុងចំណោមមន្ត្រីរាជវាំងរបស់គាត់ជាច្រើនឆ្នាំក្រោយមកនៅពេលដែលកូនប្រុសរបស់ឆាវឆាយគឺឆាវភីបានបង្ខំអធិរាជហានចុងក្រោយឲ្យដាក់រាជឆាវភីបានក្រឡេកមើលក្រោយហើយនិយាយថាប្រសិនបើស៊ិនអ៊ីនៅមានជីវិតខ្ញុំប្រហែលជាមិនអាចធ្វើរឿងនេះបានឡើយរឿងរ៉ាវរបស់ស៊ិនអ៊ីគឺជាសោកនាដកម្មនៃពេលវេលាគាត់គឺជាអ្នកប្រាជ្ញដែលជឿជាក់លើច្បាប់និងរបៀបរៀបរយគាត់បានជួយបង្កើតរបបមួយដែលនៅទីបំផុតនឹងនាំមកនូវសន្តិភាពប៉ុន្តែលុះត្រាតែវាបានបំផ្លាញរាជវង្សដែលគាត់ស្រឡាញ់ជាមុនសិនគាត់ត្រូវបានគេលើកតម្កើងថាជាមន្ត្រីស្មោះត្រង់ចុងក្រោយបង្អស់នៃរាជវង្សហានប៉ុន្តែតើគាត់ពិតជាស្មោះត្រង់មែនទេឬគាត់ជាជនក្បត់គាត់បានជួយឆាវឆាយកម្ចាត់អ្នកស្មោះត្រង់ដទៃទៀតនៅក្នុងរាជវង្សហានគាត់បានធ្វើឲ្យការដណ្ដើមរាជអាចទៅរួចភក្តីភាពរបស់គាត់គឺជាភាពផ្ទុយគ្នាគាត់បានបម្រើបរិសម្នាក់ដែលនឹងបញ្ចប់អ្វីដែលគាត់កំពុងព្យាយាមជួយសង្គ្រោះចុងបញ្ចប់ស៊ិនអ៊ីបានប្រឈមមុខនឹងសំណួរមួយដែលនៅតែតាមលងបន្លាចយើងរហូតមកដល់សប្តាហ៍ថ្ងៃយើងនឹងត្រូវដោះស្រាយបែបណានៅពេលដែលរាជវង្សដែលអ្នកស្រឡាញ់មានភាពពុករលួយហើយវិធីទៅមួយគត់ដើម្បីសង្គ្រោះរាជវង្សនោះគឺត្រូវពឹងផ្អែកលើមនុស្សម្នាក់ដែលចង់បំផ្លាញរាជវង្សនោះទៅវិញស៊ិនអ៊ីបានជ្រើសរើសកសាងអាណាចក្រជាមួយឆាវឆាវដោយសង្ឃឹមថាគាត់អាចផ្លាស់ប្ដូរលទ្ធផលបាននៅពេលដែលគាត់ដឹងថាគាត់មិនអាចធ្វើបានគាត់បានជ្រើសរើសសេចក្តីស្លាប់ជាងការឈរមើលការដួលរលំឆាវឆាវប្រហែលជាឈ្នះនឹងយកបានអាណាចក្រប៉ុន្តែស៊ិនអ៊ីជាអ្នកឈ្នះលើគុណធម៌អស់រយៈពេល 2000 ឆ្នាំមកហើយអ្នកប្រវត្តិសាស្ត្រចិនបានជជែកដេញដោលអំពីរឿងនេះប៉ុន្តែពួកគេទាំងអស់សុទ្ធតែយល់ស្របលើរឿងមួយស៊ិនអ៊ីគឺជាបរិសដែលបានទប់រាជវង្សហានឲ្យនៅរួមគ្នាអស់រយៈពេល20ឆ្នាំហើយជាបរិសដែលព្រមលែងដៃពីវានៅពេលដែលគ្មានអ្វីនៅសល់ទុកឲ្យតោងដៃបន្តទៀតបានប្រសិនបើអ្នកចូលចិត្តការសិក្សាស៊ីជម្រៅអំពីល្បិចកលនៃសម័យសាមកុកសូម like subscribe និងសរសេរមតិយោបល់ថាតើស៊ិនអ៊ីគឺជាបរិសរបស់រាជវង្សហានឬជាអ្នកត្រួសត្រាយផ្លូវទៅកាន់ការដួលរលំរបស់រាជវង្សហានសូមអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយ